កលាបៈមួយមានធាតុដីទឹកភ្លើងខ្យល់នៅឯស្នូលផែនដីហើយវាវិលវិលបញ្ចេញកម្មកម្មគឺកម្លាំងកម្មវាមានកម្លាំងសុទ្ធនិងកម្លាំងធាតុកម្លាំងសុទ្ធវាត្រូវពីក្រោមកម្លាំងធាតុកម្មបច្ចយាសង្ខារៈកម្មជាហេតុនាំឲ្យកើតសង្ខារសង្ខារគឺប្រតិកម្មវាវិលយូរយូរទៅវាប្រតិកម្មប្រតិកម្មកើតអីមុនកម្លាំងធាតុមុនកម្លាំងសុទ្ធមុនកម្មបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណំវិញ្ញាណជាកម្លាំងសុទ្ធកម្លាំងសុទ្ធកើតមុនយល់ទេកម្លាំងសុទ្ធទៅជាវិញ្ញាណកម្លាំងសុទ្ធទៅជាវិញ្ញាណកម្លាំងធាតុនៅពីលើវានោះដល់ពេលកម្លាំងសុទ្ធប្រែទៅជាវិញ្ញាណវិញ្ញាណបងប្អូនគិតមើលកម្មគឺជារបស់កលាបៈទេយល់អត់កលាបៈវិលមកចេញកម្មអញ្ចឹងយើងមិនត្រូវក្តោបយករបស់គេទេយល់ទេយកអត់បានទេគឺកម្មនោះរបស់កលាបៈទេកុំក្តោបយកទាំងអានោះយល់ទេប៉ុន្តែដោយយើងជាលោកីយចិត្តយើងក្តោបយកទាំងអានោះសិនមកពីព្រោះពេលយើងមូកម្មទុកវាកលុកកលាក់អាកម្មនោះដែលត្រូវសោយវិញដូច្នេះលោកីយចិត្តយើងត្រូវក្តោបយកយកទាំងកម្មនោះមកជាយើងយល់ទេបើយើងលោកីយចិត្តបើលោកកត្រចិត្តយើងគ្រាន់តែដឹងទេយល់ទេអាកម្មរបស់គេមិនកម្មប្រជាដឹងគឺយើងទេគឺយើងគ្រាន់តែដឹងទេអាកម្មរបស់គេហើយចេញចាកកងទុកទៅបែកភុះដោយពពុះសវូទៅអស់ទៅកម្មឲ្យទៅគេវិញទៅអាក្រោយលេងទៀតអ្នកក្រោយមកលេងទៀតយល់ទេមើលបានការតទេសោះសូន្យអាហ្នឹងឯងអរិយសច្ចៈទី1ហ៎ការដឹងត្រឹមត្រូវអំពីជីវិតតទេសោះសូន្យយាយតាសប្ថ្ងៃគាត់ថាឋានពៀនហ្នឹងគាត់ស្មានតែគាត់មានយាយមានតាមានអីនៅឋានពៀនហ្នឹងអង្គុយស៊ីម្លូស៊ីស្លាផឹកកាហ្វេនៅនោះជប់បរិយជប់អីនៅនោះហើយទៅចែកគ្នាអត់មានទេអានោះអត្តាអានោះអារម្មណ៍អត្តាយល់ទេចិត្តរបស់ខ្ញុំចិត្តរបស់ខ្ញុំចិត្តរបស់ខ្ញុំអាខ្ញុំនោះពីណាគេអាចិត្តអញដឹងអារបស់ខ្ញុំអាខ្ញុំមកពីណាគេអានោះឲ្យនាមមកមានតែឈ្មោះនាមមកយល់ទេអារម្មណ៍របស់ខ្ញុំអារម្មណ៍ហើយរបស់ខ្ញុំអាខ្ញុំនោះពីណាគេវាអត់ដែលគិតសួររកថាខ្ញុំនោះពីណាគេរកអានោះឲ្យឃើញណាយល់ទេបើរកអានោះអត់ទាន់ឃើញទេសត្វហ្នឹងនៅក្នុងអវិជ្ជារហូតមានន័យថាចំណោទដោះកងទុកវារកអញមិនទាន់ឃើញយល់ទេអញគឺជាអញ្ញាតអញ្ញាតគឺអវិជ្ជានោះដល់ពេលរករកខ្លួននឹងឃើញវាបាត់អវិជ្ជាទៅវាបាត់ខ្លួននោះបានជាវាទៅអវិជ្ជាអញ្ចឹងបើរកខ្លួនឃើញវាបាត់អវិជ្ជាហើយហេតុផលទៅរកអវិជ្ជាមិនយល់ទេទៅរកខ្លួនទៅរកខ្លួនឃើញបាត់អវិជ្ជាគិតរកខ្លួនឃើញយល់ទេរាល់ថ្ងៃហើយវាមិនដឹងខ្លួនស្អីចេះធ្វើបន្ឡើងឋានសួគ៌ខ្លួនស្អីយល់ទេទៅស្លៀកពាក់សទៅសមាធិទៅឈួតអីនោះខ្លួនជាស្អីរកឃើញសិនទៅដល់ទៅថែមពីរឿងខ្លួននឹងសិនទៅយល់ទេបើរកខ្លួនមិនទាន់ឃើញទេនៅក្នុងអវិជ្ជាហ្នឹងឯងបើមានលប់នោះអាលប់នោះវាថាយើងលប់វាថាយើងលប់ត្រូវនឹងសភាពលប់របស់វាហើយវាថាទៅនៅក្រុមនឹងក្រុមក្នុងកលែនក្នុងស្អីចេះចុះអាវាថាអញ្ចឹងទៅហើយត្រូវនឹងត្រូវអីត្រូវនឹងសភាពលប់របស់វាមិនមែនថាឲ្យយើងត្រូវទេថាវាថាយើងខុសតាយល់ទេ វាថានោះត្រូវនឹងសភាពលប់របស់វាហើយវាឈួតទេហើយទៅកាន់វាមិនទៅខឹងវាមិនទៅចង់ឲ្យអំនឹះលប់នឹងថាហែងល្អថាហែងត្រឹមត្រូវហើយចុះហែងនឹងវាល្មិចបានចេះតែចង់ឲ្យអំនឹះលប់នឹងថាហែងល្អនេះហ៊ីហែងចង់លប់ដែរហីហ៎កលាបៈមួយវិលកលាបៈមួយមានធាតុដីទឹកភ្លើងខ្យល់ដុំកលាបៈដុំដុំនោះវាមិនដឹងប៉ុណ្ណាទេនៅសិលផាន់ដីហើយវាវិលវាវិលចេញកម្មកម្មនោះមានកម្លាំងសុទ្ធនិងកម្លាំងធាតុកម្លាំងសុទ្ធនៅពីក្រោមកម្លាំងធាតុនៅពីលើកម្លាំងសុទ្ធជាតម្រូវរបស់កម្លាំងធាតុកម្មបច្ចយាកម្មជាហេតុនាំឲ្យកើតសង្ខារានាំឲ្យកើតប្រតិកម្មប្រតិកម្មជាហេតុនាំឲ្យកើតវិញ្ញាណមិនមែនកម្លាំងធាតុមុនទេណាកម្លាំងសុទ្ធប្រតិកម្មបានមុនកើតជាវិញ្ញាណវិញ្ញាណបច្ចយាវិញ្ញាណជាហេតុនាំឲ្យកើតអនុកម្លាំងធាតុចាប់ដើមកម្លាំងធាតុកម្លាំងធាតុចាប់ដើមកើតរូបឃើញទេហើយវិញ្ញាណនឹងវាច្រឡំថារូបនឹងជាវាវិញពីនឹងមកពីកងទុកទី4ហ្នឹងវិញទៅនាមរូបនាមរូបមានន័យថាម៉េចមានន័យថាវិញ្ញាណវាប្រកាន់ថារូបជាវាហើយវាសម្គាល់ថារូបជាវាហើយអញ្ចឹងវាជាស្អីវានៅសល់តែឈ្មោះហ្នឹងសល់តែនាមហ្នឹងយល់ទេនាមរូបបច្ចយាសាលាយតនៈកុំភ្លេចណារូបហ្នឹងគឺវិញ្ញាណណាអញ្ចឹងចាប់ពីថ្ងៃហ្នឹងមកលែងមានវិញ្ញាណទៀតហើយគេនិយាយតែពីរូបនិយាយតែពីសាលាយតនៈនិយាយតែពីភាសានិយាយពីអីទាំងអស់ប៉ុន្តែនោះវិញ្ញាណណាចាប់ពីកងទុកទី4មកគឺថាអាកម្លាំងធាតុនឹងចូលជាមួយកម្លាំងសុទ្ធហើយប៉ុន្តែឲ្យគិតមើលកម្លាំងធាតុនិងកម្លាំងសុទ្ធនឹងចូលគ្នាណាបើវាចូលគ្នាបានមិនណោទៅដល់ព្រំមានរូបហើយឈប់ត្រឹមហ្នឹងឯងកម្លាំងធាតុឈប់ត្រឹមហ្នឹងឯងដល់ពេលអាព្រំមានរូបអត់រូប4ឋានទៀតនោះសិតតែកម្លាំងសុទ្ធសុទ្ធយល់ទេអត់មានកម្លាំងធាតុទេមានន័យថាវាអត់ដែលចូលគ្នាម្ដងទេវិញ្ញាណទេវាច្រឡំថាវាជារូបប៉ុន្តែឲ្យវាចូលគ្នាអត់ចូលបានទេយល់ទេហើយវាចូលទៅត្រឹមកងទុកទី4នោះនាមរូបនោះវិញ្ញាណវាច្រឡំថាវាជារូបយល់ទេហើយខ្លួនវាសល់តែនាមខ្ញុំសងៃហ្នឹងខ្ញុំស្អីមិនចូលរូបចូលដើមទ្រូងខ្ញុំហ្នឹងខ្ញុំហើយចូលណារូបពេលងាប់ទៅសាកសពឯណាសាកសពក៏នឹងដែរអូពីរពាក្យសម្គាល់អត្តភាពតែមួយអត្តភាពតែរូបមួយយល់ទេកែវតុកវាត្រូវមានកែវមួយមានតុកមួយបានមានឈ្មោះពីរអានេះឈ្មោះពីរហើយសម្គាល់អត្តភាពតែមួយងាប់ហ៎ឡប់ហ៎ចាប់ដើមឡប់ពីនោះមកយល់ទេហើយចាប់ដើមញែកទៅវិញញែកញែកកម្លាំងសុទ្ធនិងកម្លាំងធាតុវិញណាកម្លាំងសុទ្ធនិងកម្លាំងធាតុនឹងចូលពីកងទុកទី4យល់ទេវិញ្ញាណវាសម្គាល់ថារូបជាវាវាចូលតាំងពីវិញ្ញាណម៉េះមិនមែនចូលថ្នាក់អារម្មណ៍ទេចូលតាំងពីវិញ្ញាណម៉េះអញ្ចឹងវាក៏លុកវាក៏លុកឡើងដូចតែពងទាក្លុកមួយម្សៅក៏លុកលុកលុកឡើងម៉ត់ហើយញែកពងទាញែកម្សៅចេញពីគ្នាវិញធ្វើម៉េចទៅយល់ទេក្នុងអារម្មណ៍ក្នុងអារម្មណ៍វាអត់ណាស់ទៅណាព្រោះវាចូលតាំងពីវិញ្ញាណមកមិនមែនចូលថ្នាក់អារម្មណ៍ណាហើយញែកទៅវិញញែកទៅវិញបានណាតោះស្ដាប់ធម៌យល់យល់ទេបានមកញែកនៅឧបទានណាបានញែកជានឹងវិញឲ្យដឹងថាឧបទាននឹងគឺជាការសម្គាល់ថ្នាក់ថ្នាក់ពណ៌ត្រូវរបស់វិញ្ញាណនឹងសាលាយតនៈទេសាលាយតនៈទេហែងជាវិញ្ញាណទេញែកវិញពងទាក្លុកជាមួយម្សៅចូលគ្នាហើយចូលមុតខៃហើយរកគិតអត់ចេញមកយល់ទេតែមុំតែគិតចេញវិញណាតែមុំតែញែក អាវិញ្ញាណនឹងឲ្យចេញវិញណាចេញពីសបកវិញណាព្រោះវាចូលសបកហ្នឹងគឺតាំងពីកងទុកទី3កងទុកទី3ទៅកងទុកទី4ហ្នឹងនាមរូបនោះវិញ្ញាណសម្គាល់ថារូបជាវាវាបោះបង់ខ្លួនវាចោលនៅសល់តែនាមខ្ញុំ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 ចិត្តខ្ញុំខ្ញុំជាស្អីអញស្គាល់ហើយចិត្តដល់ប៉ុណ្ណាខ្ញុំហ៎យល់ទេអារម្មណ៍ខ្ញុំអារម្មណ៍ខ្ញុំហើយហ្គេមគិតហេតុផលគិតកើតដែរវានៅក្នុងអារម្មណ៍នោះសល់អាខ្ញុំនោះមួយអានោះហើយសកាយតថៈយល់ទេលំហអារម្មណ៍នោះលំហអារម្មណ៍ដឹងច្រឡំដឹងមែនប៉ុន្តែដឹងច្រឡំដឹងខុសការពិតដឹងសមតិលំហអារម្មណ៍នោះខុសមគ្គលំហអារម្មណ៍ដឹងត្រូវមគ្គគឺលំហគិតហេតុផលយល់លំហអារម្មណ៍គិតហេតុផលយល់អានឹងដឹងបរមត្ថសច្ចៈអានោះដឹងថ្នាក់ពលត្រូវប៉ះទៅដឹងហ្មងខុសការពិតទេជាការភ័ន្តភាំងរបស់អារម្មណ៍ទេហើយលំហនឹងលំហភ័ន្តភាំងនោះភ័ន្តភាំងទៅហ្មងហូរទៅលំហភ័ន្តភាំងទៅយល់ទេដឹងសមតិសច្ចៈគ្មានទេការដឹងដោយគិតហេតុផលយល់ដឹងដោយទ្វាទាំង5ថាទឹកលិចលោកហើយមិនលិចទឹកលិចលោកអញលឺតាមទ្វាតិចហើយមិនឃើញលិចអញលឺតាមទ្វាភ្នែកអញផ្ទៀងការដឹងតាមទ្វាទៅឃើញថាខុសយល់ទេខុសខុសហើយយល់ទេខុសហើយខំវិសាខុសហើយដល់ពេលយើងចេះគិតហេតុផលលំហត្រូវអានោះខុសមែនអានោះខុសហើយថាទឹកលិចហើយមិនលិចទេមិនខុសអានោះខុសមែនបានហេតុអីបានខុសយើងត្រូវហេតុនោះលំហយើងលំហដឹងដោយគិតហេតុផលយល់អារម្មណ៍ដឹងដោយគិតហេតុផលយល់ដឹងទ្វាគួរយល់ទេហើយវាដឹងទ្វាទាំង5លំហដឹងជាអារម្មណ៍មែនប៉ុន្តែលំហដឹងនឹងទ្វាទាំង5ដឹងខុសការពិតដល់អញ្ចឹងស្ដាប់ហេតុផលអត់យល់ទេអ្នកមានបនចុះមករែងយកតែសត្វចេះគិតហេតុផលសត្វមានសិលអញ្ចឹងមិនថាហើយចាំមើលលិចទឹកមកសល់អាសត្វមានសិលហ្នឹងអាល្ងឹតខួរនោះអាដឹងតាមទ្វាទាំង5ហ្នឹងហើយចាំមើលមិនលិចអស់បំលិចលងអស់ហើយចាំមើលមើលអញថាខុសអវិជ្ជាហ្នឹងគឺកម្មកាលណាឲ្យរកហើយរកហែងឃើញមានន័យថាវាអស់អវិជ្ជាយល់ទេអញ្ចឹងអវិជ្ជានឹងមានតម្លៃស្មើនឹងកម្មកម្មបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណក្លាយជាវិញ្ញាណកម្លាំងសុទ្ធក្លាយជាវិញ្ញាណមុនហើយបានវិញ្ញាណបច្ចយានាមរូបាំងវិញ្ញាណវាថាមានអារម្មណ៍មិនត្រូវទេមានមិនទាន់មានអារម្មណ៍ទេសម័យនោះវាជាខ្សែកម្លាំងរួចប្រាជាដឹងហើយប៉ុន្តែមិនមែនអារម្មណ៍ទេយល់ទេអញ្ចឹងប្រើពាក្យថាវាមានអារម្មណ៍ថាមិនត្រូវទេយល់ទេវាដឹងថ្នាក់វិញ្ញាណរួចហើយវាសម្គាល់ថ្នាក់វិញ្ញាណណាមិនសម្គាល់ថ្នាក់អារម្មណ៍ទេយល់ទេសម្គាល់ថារូបជាវារូបជាកម្លាំងធាតុយល់ទេអញ្ចឹងកម្លាំងធាតុហ្នឹងស្គប់មកកងទុកទី3នោះសិនឲ្យកម្លាំងសុទ្ធហ្នឹងប្រែសិនប្រែទៅជាវិញ្ញាណយល់ទេហើយបានកងទុកទី4កម្លាំងធាតុធ្វើការទៀតយល់ទេដល់ពេលវិញ្ញាណដឹងមិញវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងដល់ពេលអញថាវិញ្ញាណដឹងហើយមិនឆ្ងល់ទេអីវិញ្ញាណជាខ្សែកម្លាំងរួចប្រែជាដឹងរួចហើយប៉ិនអញនិយាយដល់ពេលវិញ្ញាណដឹងវាទាល់តែមានទ្វាយល់ទេឲ្យអញនិយាយថាម៉េចហ៎វិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងចុងមែនប៉ុន្តែវាមិនទាន់ដឹងទេណែវាថាអញនិយាយហ្នឹងត្រឡប់ត្រលិនមិនថាខ្សែដឹងឥឡូវថាមិនទាន់ដឹងទេអញ្ចឹងវាអត់គិតរកអារម្មណ៍យល់យល់ទេឲ្យអញថាម៉េចបើវាជាខ្សែកម្លាំងហើយប្រែជាដឹងចុងមែន ប៉ុន្តែវាមិនទាន់ដឹងទេវាដឹងលុះត្រាតែវាមានទ្វាហើយដល់វាមានទ្វាវាមិនដឹងជាវិញ្ញាណទេវាដឹងជាអារម្មណ៍អារម្មណ៍ដឹងយល់អត់វិញ្ញាណជាខ្សែកម្លាំងរួចប្រែជាដឹងយល់ទេអញ្ចឹងត្រូវគិតឲ្យយល់ខ្សែកម្លាំងរបស់កលាបៈទេណាកលាបៈវិលមកចេញកាន់ណាខ្សែកម្លាំងហើយអាប្រែជាដឹងនោះអាដឹងមកយើងយល់ទេប៉ុន្តែយើងអញ្ចឹងយើងប្រែជាដឹងនោះតើយើងលោកកតរចិត្តយល់ទេយើងជាលោកយៈចិត្តហេតុអីបានយើងប្រមូលយកទាំងកម្មនោះពីព្រោះមូកម្មទុកមូអីទុកចេតនានោះយល់ទេវាកម្មនឹងងងុកមិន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 នោះត្រូវសោយកម្មវិញនោះអញ្ចឹងត្រូវយកទាំងអស់នោះមកយើងជាខ្សែកម្លាំងរួចប្រែជាដឹងលោកកយៈចិត្តដល់លោកកតរចិត្តខ្សែកម្លាំងឲ្យទៅគេវិញទៅនៅសល់តែដឹងទេបែកភុអាដឹងទៅអស់លីងអរហន្តយល់ទេខ្សែកម្លាំងរួចប្រែជាដឹងប៉ុន្តែវិញ្ញាណមិនទាន់ដឹងទេណោះវាថាអញនិយាយត្រប់ត្រង់នោះវិញ្ញាណមិនទាន់ដឹងទេវាដឹងបានលុះត្រាតែវិញ្ញាណមានទ្វាយល់ទេដល់មានទ្វាវិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍មិនដឹងជាវិញ្ញាណទេយល់ទេវិញ្ញាណជាខ្សែកម្លាំងរួចប្រែជាដឹងហើយវាមិនខ្សែកម្លាំងទេវាជាខ្សែកម្លាំងប្រែជាដឹងវាមិនមែនកម្លាំងអត់ដឹងទេយល់ទេបានឲ្យវាដឹងហ្មងបើអត់ទ្វាផងយល់ទេហើយយកឈើទៅវាយវាមិនទៅធ្វើមិនឲ្យវាដឹងបានយល់ទេតោះតែមានទ្វាដល់មានទ្វាវិញ្ញាណចាប់ដើមដឹងវិញ្ញាណដឹងជាអារម្មណ៍យល់ទេភាសាទៅប៉ះទ្វាទៅវិញ្ញាណដឹងភាសានោះជាអារម្មណ៍អារម្មណ៍ដឹងយល់ទេដឹងសមតិសច្ចៈទៀតទៀតអញ្ចឹងបានអញថាវិញ្ញាណដឹងទ្វាវិញ្ញាណមិនទាន់ដឹងទេទៀតហ៎ទៀតហ៎វាថាអញត្រឡប់ត្រឡន់ណាមិនថាវិញ្ញាណជាខ្សែកម្លាំងប្រែជាដឹងដល់ពេលឲ្យថាវិញ្ញាណអត់ទ្វាវិញ្ញាណមិនទាន់ដឹងទេឥឡូវព្រមមកជាន់ណាព្រមមកជាន់ណាវិញ្ញាណមានទ្វាបានវិញ្ញាណដឹងហើយព្រមមកជាន់ណាវិញ្ញាណមានទ្វាបានវិញ្ញាណដឹងប៉ុន្តែវិញ្ញាណដឹងជាអារម្មណ៍អាថាដឹងជាអារម្មណ៍ណាកុំប្រែប្រួលទៀតណាអញថាវិញ្ញាណដឹងជាអារម្មណ៍នឹងទ្វាវិញ្ញាណមិនទាន់ដឹងទៀតទៀតទៀតព្រោះវាខុសការពិតវាអត់ទាន់ភ្ញាក់ទេវាអត់ទាន់ភ្ញាក់ពីយោសពទេវិញ្ញាណដឹងលំដាប់កដាលទេយល់ទេលំដាប់អារម្មណ៍ប៉ុន្តែមិនទាន់ភ្ញាក់ដឹងថាពិភពលោកនេះជាការយោសពដឹងទេយល់ទេតំណងថាអញថាវិញ្ញាណដឹងជាអារម្មណ៍នឹងទ្វាវិញ្ញាណមិនទាន់ដឹងទេវាថាដឹងខ្ញុំដឹងកំហុសហើយខ្ញុំដឹងអីហើយវាថាខ្ញុំស៊ីលុយគេអញ្ចឹងខុសអីវាដឹងហើយប៉ុន្តែហើយទៅវាធ្វើទៀតហើយគិតមើលដឹងហើយធ្វើទៀតមានន័យថាមិនដឹងនោះហើយតកៈយល់ទេបើដឹងហើយវាដឹងហើយវាធ្វើទៀតមានន័យថាវាមិនដឹងនោះហើយតកៈតកៈរបស់អារម្មណ៍យល់ទេមិនដឹងគឺវាដឹងស្លើទេវាដឹងជាអារម្មណ៍ស្លើនឹងទ្វាប៉ុន្តែបើនិយាយអ្វីដែលវាដឹងនោះនិយាយភ្លឺហើយទៅនិយាយលូកដីទិញដីមើលបំភ្លឺហ្មងសបាយហ្មងអារម្មណ៍ជាប់នឹងភពភពគឺអ្វីដែលវាដឹងតាមទ្វាទាំង5អ្វីដែលវាដឹងហ្នឹងគឺវិញ្ញាណដឹងយល់ទេអ្វីដែលវិញ្ញាណដឹងតាមទ្វាទាំង5ភ្លឺហើយដឹងយកទៅគិតហេតុផលគិតហេតុផលមិនបានបើលំហដឹងលំហកម្មវិញ្ញាណវាជាខ្សែកម្មយល់ទេជាលំហកម្មអញ្ចឹងត្រូវហៅវាលំហបើវាលំហដឹងជាអារម្មណ៍លំហស្លើហ្នឹងមុនដំបូងខ្សែកម្លាំងខ្សែកម្លាំងប្រែជាដឹងហៅថាវិញ្ញាណវានៅតែហូរចឹងយល់ទេដល់ទៅខ្សែវិញ្ញាណវាចេះសម័យសម័យទៅនេះទៅនោះវាចេះល្វើល្វាប៉ុន្តែវាអត់ដាច់ពីគុលកម្លាំងទេយល់ទេមិនខ្សែធាតុទេអញ្ចឹងបានន័យថាខ្សែកម្លាំងនោះវាកំពុងតែវិលជាខ្សែកម្មកម្មបច្ចយា ប្រែជាដឹងអាខ្សែកម្លាំងហ្នឹងប្រែជាដឹងខ្សែកម្លាំងប្រែជាដឹងដល់ទៅជាខ្សែអារម្មណ៍វិញអារម្មណ៍សម័យទៅនេះទៅនោះទៅនេះទៅនោះយល់ទេវារ៉ែវេវាសម័យវាឃើញនេះឃើញនោះវាចង់ទៅនេះទៅនោះវារ៉ែវេវាល្វើល្វាយរ៉ែវេយល់ទេវាល្វើល្វាយវាល្វើល្វាយប៉ុន្តែកុំភ្លេចណាធម្មជាតិវាជាខ្សែកម្លាំងមិនមែនខ្សែធាតុទេយល់ទេហើយគិតរកអារម្មណ៍យល់មើលខ្សែអារម្មណ៍មិនខ្សែវិញ្ញាណទេខ្សែអារម្មណ៍ចុះបើខ្សែអារម្មណ៍ហ្នឹងស្លើហើយហ្នឹងផឹបដឹងនឹងទ្វានោះពីអាកងទុកទីប្រមាណទី6ទី7ឯងភាសាវិញ្ញាណដឹងភាសានោះជាអារម្មណ៍ស្លើហ្មងយល់ទេសុបាយយល់ទេហើយខ្សែនោះរហូតទៅចុងរហូតអានោះអើយអារម្មណ៍វិលខុមៈយល់ទេហើយយកទៅគិតហេតុផលរកការដឹងការពិតរកការដឹងការពិតដឹងបរមត្តដឹងថាពិភពលោកនឹងជាការយល់សពដឹងទេដឹងថាមានខ្លួនឬអត់ដឹងអញ្ចឹងបានថាអានោះហើយបានហៅវិញ្ញាណដឹងវិញ្ញាណដឹងនឹងទ្វាវិញ្ញាណមិនទាន់ដឹងទេតាមពិតវិញ្ញាណដឹងនឹងទ្វាវិញ្ញាណដឹងហើយប៉ុន្តែវាខុសការពិតយល់ទេលំហអារម្មណ៍នោះលំហអារម្មណ៍ដឹងតាមទ្វានោះអានោះហើយលំហគេហៅលំហខុសមៈយល់អត់លំហខុសមៈលំហអារម្មណ៍ដឹងនៅខួរដឹងគិតហេតុផលយល់ដើមវាដើមនៃការដឹងរបស់វិញ្ញាណជាអារម្មណ៍ណាប្រភពនៃការដឹងរបស់វិញ្ញាណជាអារម្មណ៍ណាវាដឹងដោយការគិតហេតុផលយល់វាភ្លឺថ្លាដល់ពេលចឹងលំហដឹងវាទោះបីហែងរ៉ែវេទនាទៅណីទៅណីដល់ពេលចំវាទាញស៊ូតមកត្រូវក្នុងមគ្គវិញវាអត់សល់កម្មយល់អត់ដល់ពេលអានោះរ៉ែវេទៅទៅទៅស្អីស្អីឯងទៅដល់ណានេះដល់ពេលខ្សែអារម្មណ៍ហ្នឹងពីណាទៅទាញវិញបើវាខុសមគ្គយល់ទេអាខ្សែអារម្មណ៍ហ្នឹងឯងហែងមួយហែងនោះខ្សែអារម្មណ៍ហ្នឹងហែងជាខ្សែវិញ្ញាណប៉ិនវិញ្ញាណដឹងដឹងជាអារម្មណ៍ហើយហែងទៅខុសមគ្គចេះទៅយល់ទេហែងត្រូវសោយអានោះមកវិញមូកម្មហើយដល់ពេលយើងត្រូវមគ្គវាទៅស៊ូតមកវិញអញថាដូចស៊ូតដូចអញទាញទាញខ្សែភ្លើងពីរឡូមកដល់ពេលឈប់ប្រើទៅរូទៅវិញទៅមានសោយកម្មអីត្រូវមគ្គហើយអាត្រូវផ្លូវកម្លាំងនោះហើយកម្លាំងចេញកលាបវិលកម្លាំងនោះហើយហើយខ្សែអារម្មណ៍វាខុសកម្លាំងវាទៅវារ៉ែវេយល់ទេដល់ពេលវាចាប់មកវិញមកភុចមកវិញមកយល់ទេវាត្រូវមគ្គយល់យល់ខ្សែកម្លាំងរួចប្រែជាដឹងនោះខ្សែកម្លាំងប្រែជាដឹងហៅថាវិញ្ញាណដល់អត់ទ្វាវិញ្ញាណវាអត់ដឹងទេយល់ទេវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេប៉ុន្តែបើអត់ទ្វាវិញ្ញាណមិនដឹងទេណែថានឹងថាអញនិយាយច្រឡំបល់ត្រឡំត្រលិនត្រឡប់ត្រលិនមិនវាចង់មែនអញថាម៉េចអាយល់ទេដល់វិញ្ញាណដឹងវិញ្ញាណមានទ្វាបានវិញ្ញាណដឹងប៉ុន្តែមកដឹងនឹងទ្វាហ្នឹងដឹងជាអារម្មណ៍ណាមិនដឹងជាវិញ្ញាណទេប៉ុន្តែដឹងជាអារម្មណ៍ហ្នឹងខុសការពិតទៀតខុសការពិតទៀតហែងគិតក្នុងចិត្តហែងគិតក្នុងអារម្មណ៍ហែងមើលអារម្មណ៍យល់ហែងតើវាដឹងហ៎វាដេកលូទេវាស្លើវាទេវាសម័យវាយល់សពឃើញទេវាអារម្មណ៍មិនបើអារម្មណ៍យល់សពទេអញ្ចឹងបានថាប្តីប្រពន្ធហែងវាមិនដឹងហែងទេវិញ្ញាណដឹងគឺវិញ្ញាណដឹងដោយគិតហេតុផលយល់យល់ទេគ្មានទេលំហអារម្មណ៍ខុសហ្នឹងដឹងដោយគិតហេតុផលយល់គ្មានទេលំហអារម្មណ៍ខុសគឺមច្ឆាទិដ្ឋិមច្ឆាទិដ្ឋិមានសមាសង្កបៈវាតែងមានខុសមានត្រូវខ្លះហើយមនុស្សយើងអូយអានោះធៀបទេយល់ទេបើហែងគិតពីកម្មបានដឹងថាវាអត់ទាន់ភ្ញាក់ទេវាលេងតាមកម្មទេរាល់ថ្ងៃលេងតាមកម្មតើសាច់រឿងរបស់កម្មកម្មនិពន្ធមកមិនមិនមិនស្រុកខ្មែរពីណាកាន់ការងារប្រទេសជាតិពីណាអីត្រូវមានអស់ហើយយល់ទេសម័យហ្នឹងវគ្គហ្នឹងជាវគ្គពលនឹងមហាភូតរូបបានប្រែទៅជារបស់របរយល់ទេ មនុស្សពុលនឹងរបស់របរនោះប៉ុន្តែអានោះកើតមកពីមហាភូតរូបទេកម្មរៀបចំមហាភូតរូបនឹងឲ្យក្លាយទៅជារបស់របរទំនើបច្រើនអញ្ចឹងដើម្បីលេងវគ្គនឹងវគ្គពុលយល់ទេហើយហ្គេមនេះជាហ្គេមគិតរកការដឹងការពិតសមាទិដ្ឋិរបស់វិញ្ញាណថៃបានគិតរកការពិតរបស់វិញ្ញាណហើយមើលខណ្ឌទី1មើលមិនអារម្មណ៍គិតទេណាវិញ្ញាណអ្នកគិតណាប៉ុន្តែដោយសារវិញ្ញាណវាអត់ដឹងឃើញវាគិតបានសញ្ញាមកវាអត់ដឹងទេយល់ទេតោះតែវិញ្ញាណដឹងជាអារម្មណ៍បានវិញ្ញាណដឹងយល់ទេឃើញវិញ្ញាណបានសញ្ញាប៉ុន្តែវិញ្ញាណអត់ដឹងទេខណ្ឌទី1វិញ្ញាណគិតយល់ទេវិញ្ញាណគិតទ្វាខួននឹងវិញ្ញាណគិតឲ្យបានសញ្ញាសញ្ញាតកៈយល់ទេសញ្ញាតកៈចូលខណ្ឌទី2គឺសញ្ញាសញ្ញាខណ្ឌសញ្ញាខណ្ឌគឺជាម៉ាស៊ីនស្កេនវាជាកម្លាំងសុទ្ធយល់ទេមិនមែនកម្លាំងធាតុទេយល់ទេកម្លាំងសុទ្ធប៉ុន្តែជាម៉ាស៊ីនស្កេនទេម៉ាស៊ីនស្កេនដើម្បីឲ្យវិញ្ញាណនោះយកអាសញ្ញាដែលវាគិតនឹងខួរនោះយកមកប្រើខណ្ឌទី2នឹងសញ្ញាខណ្ឌហ្នឹងដើម្បីឲ្យវិញ្ញាណដឹងសញ្ញាណែអាវិញ្ញាណដឹងសញ្ញាហ្នឹងនិយាយធ្វើចេះខុសធ្វើចុះត្រូវដែលហៅថាវិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍មិនវិញ្ញាណដឹងជាសញ្ញាទេអានោះដឹងជាសញ្ញាហ្នឹងយល់ទេសញ្ញាហ្នឹងជាសញ្ញាវិបយុទ្ធទៀតយល់ទេមិនសញ្ញាសម្បយុទ្ធទេបើសញ្ញាសម្បយុទ្ធវាហូរមកដឹងជាអារម្មណ៍នៅវេទនាខណ្ឌហើយយល់ទេសញ្ញាវិបយុទ្ធទេប៉ុន្តែសញ្ញាវិបយុទ្ធនិងសញ្ញាសម្បយុទ្ធដូចគ្នាយល់ទេហើយមើលរូបឯងរូប selfie មើលវិបយុទ្ធហើយមើលមុខឯងមើលហើយស្គាល់ទេស្គាល់រូបបច្ចេកតាបើស្គាល់ប៉ុន្តែស្គាល់ជាអារម្មណ៍ឆឹងយល់ទេទេហើយយកទៅបញ្យល់ហើយបញ្យល់ចេះហេតុផលចេះចេះចេះវាអង្គុយស្ដាប់ឯងវាបូកហេតុផលត្រូវរបស់វាប៉ុន្តែដល់ពេលដឹងហេតុផលនោះជាអារម្មណ៍ទៅទេចេញពីហែងទៅវិញទៅបោះកូនខោទៅដើរលេងវិញដែរព្រោះវិញ្ញាណវាដឹងជាអារម្មណ៍ខុសមគ្គវាដឹងខុសកន្លែងយល់ទេវាលំហអារម្មណ៍ដឹងណាវាចាប់ងើបដើមឡើងដឹងជាអារម្មណ៍នៅនឹងទ្វាឃើញដឹងខុសហ៎លំហដឹងខុសហ្នឹងដឹងសមតិហ្នឹងយល់ទេសមតិសច្ចៈហើយយើងដឹងខួរដឹងបរមត្ថសច្ចៈយល់ទេអ្នកដឹងនឹងខួរមកណាទាល់តែបានស្ដាប់ធម៌យល់ទៅសាវជ្រាវពីកលាបៈនោះមកយល់ពីនោះមកយល់ទេបានវិញ្ញាណនឹងវាចាប់ផ្ដើមរេកន្លែងដឹងយល់ទេភ្ញាក់ពីដេកឡើងដឹងនឹងខួរបណ្ដោយដឹងនឹងខួរដឹងយ៉ាងម៉េចថាដឹងអារម្មណ៍ដឹងអារម្មណ៍គិតហេតុផលយល់នោះដល់ពេលដេកលក់ពឹបវាឈប់ពឹបវាឈប់អារម្មណ៍យល់ទេវាឈប់ដល់ពេលភ្ញាក់ដឹងខ្លួនឡើងវាចាប់ដើមរូទៅទៀតរូអារម្មណ៍បើវិញ្ញាណវិលណាទោះបីហែងដេកលក់ក៏វិញ្ញាណវិលដែរបើអារម្មណ៍តន់វិលទេខ្សែអារម្មណ៍យល់ទេខ្សែអារម្មណ៍ពេលហែងចាប់ផ្ដើមភ្ញាក់ឡើងវាចាប់ផ្ដើមតទៀតអារម្មណ៍មានតទៀតអារម្មណ៍មានតទៅទៀតកាលពីហែងឈប់ក៏ហែងឈប់នឹងខួរដល់ពេលហែងតទៅទៀតហែងតដំណើរទៅទៀតមិនតនឹងខួរខួរកុំភ្លេចខួរគឺអារម្មណ៍គិតហេតុផលយល់អារម្មណ៍ដែរបើអារម្មណ៍គិតហេតុផលយល់ជាអារម្មណ៍ភ្លឺស្វាងអានោះដែលអញថាដឹងហ៎វិញ្ញាណដឹងនឹងទ្វាវិញ្ញាណមិនដឹងទេយល់ទេហើយគិតហ្គេមនេះហ្គេមគិតហេតុផលបញ្ញាណារៀនមហាវិទ្យាល័យនោះអត់មានគិតយល់ទេមករៀននឹងបញ្ញាមែនណាតកៈមិនបញ្ញាមិនតកៈហេតុផលតកៈបញ្ញាយល់ទេដល់ធម៌កាត់បញ្ញាមែនតកៈយល់ទេក្នុងលោកនេះហើយសម័យមើលហើយចង់បានអីមានស្អីដែលត្រូវបានស្អីទៅអស់សិតតែមហាភូតរូបទេជីវិតអត់ន័យយល់ទេសិតតែមហាភូតរូបទេសបាយលេងហ្គេមតាសបាយទ្វាខួនតារស់តាមទ្វាខួនតាសបាយអង្គុយគិតហ្នឹងឯងហើយសបាយរកស៊ីវិញ្ញាណវិលខុំមគ្គទេអីគិតឲ្យដាច់ស្រឡះថាអ្វីដែលហែងដឹងក្នុងលោកតាមទ្វាទាំង5គឺការចេញពីមហាពុទ្ធរូបទេហើយមើលរូបកើតតាំងពីកងទុកទី4ម៉េះហើយមើលកងទុកទី4មិនទាន់មានកតិចល្អងធូលីប៉ុន សក់សោះនៅលើផែនដីកើតរូបមុនរូបកើតសាលាយតនៈសាលាយតនៈកើតភាសៈភាសៈហ្នឹងធម្មជាតិដើមឈើដើមអីជុំវិញស្អាតឡានម៉ូតូហ្នឹងភាសៈកើតមកដើមហេតុដើមហេតុរបស់វាហេតុផលលោកដើមហេតុរបស់វាគឺកើតមកពីរូបអញ្ចឹងបើរូបហ្នឹងវិញ្ញាណជាខ្សែកម្លាំងកើតមកជារូបរូបជាធាតុហ្នឹងឆ្លងមិនកើតឆ្លងពីកម្លាំងមកធាតុហ្នឹងមិនកើតអើឆ្លងតាមការយល់សពរបស់វិញ្ញាណនោះអើហើយគិតដាច់ឆ្លាស់ទៅនោះបានដឹងថាទាំងអស់ក្នុងលោកហ្នឹងគឺសុទ្ធតែមហាភូតរូបទេអញ្ចឹងអារម្មណ៍ហែងជាពាក់ចពិនឯងនឹងមហាភូតរូបហ៊ានយល់បើហែងជាពាក់ចពិនហែងច្រឡំហើយផ្លូវអារម្មណ៍ខុសហើយតណ្ហាហើយយល់ទេអញ្ចឹងហែងរាល់ថ្ងៃហ្នឹងប្រឹងរកស៊ីប្រឹងរកអីហ្នឹងយល់ទេយកមហាភូតរូបតាយល់ទេអញ្ចឹងរឿងហែងជាពាក់ចពិនវគ្គវិនដែលត្រូវគិតគូមួយថ្ងៃមួយថ្ងៃមិនឈប់ហ្នឹងគឺរឿងកើតបញ្ញាហ្នឹងហើយពួកអាហ្នឹងហើយបិទរੂយល់ទេបញ្ញាហ្នឹងហើយអាសមាទិដ្ឋិហ្នឹងហែងបានហើយតែហែងស្ដាប់ធម៌យល់បានហើយសមាទិដ្ឋិហ្នឹងឲ្យតែហែងគិតដឹងថាពិភពលោកហ្នឹងកើតពីមហាភូតរូបហែងបានហើយប៉ុន្តែអន់សមាសង្កបៈនោះយល់ទេហែងមិនបង្កើនសមាសង្កបៈហ្នឹងទេអីគិតហេតុផលយល់ទេលំហអារម្មណ៍ត្រូវគឺលំហអារម្មណ៍យល់លំហអារម្មណ៍ខុសគឺលំហអារម្មណ៍ដឹងសមតិយល់ទេលំហអារម្មណ៍ដូចគ្នាប៉ុន្តែលំហអារម្មណ៍យល់ចេញពីខួរមកយល់ទេគឺហូរពីខួរមកទ្វាហើយនាំយកភាសាពីទ្វាទៅគិតខួរវិញអារម្មណ៍ហ្នឹងជាលំហអារម្មណ៍ដឹងអញថាលំហអារម្មណ៍ដឹងមកពីវាយល់យល់ទេតាមពិតលំហអារម្មណ៍គឺលំហដឹងហើយប៉ុន្តែមិនមែនលំហដឹងការពិតទេមិនមែនដឹងបរមត្តទេយល់ទេលំហដឹងនឹងទ្វាខួរគិតហេតុផលយល់បានលំហដឹងបរមត្តឥឡូវហើយមើលអញពេលអញស៊ីបាយពេលអញលូកបាយដាក់មាត់ចឹងណាអាលួចវាកេះអញវាកេះហើយវារុលរុលរុលអញស៊ីមិនបានទេដល់ពេលកេះភ្លាមអញគ្រាន់តែប៉ះដៃភ្លាមអញយល់ចិត្តអាលួចភ្លាមយល់ទេអើបើហែងដឹងសមតិហ្នឹងគឺថាអវិជ្ជខៈចូលខ្លួនក៏ដោយម្ដងម្ដងហ្នឹងគ្រាន់តែអាលួចមកប៉ះចកាប៉ះពោះប៉ះអីហែងខឹងអញយល់ចិត្តវាយល់ទេលំហយល់អញយល់ចិត្តវាអេអានេះអាយស៊ីមិនទាន់ទេវាថាកុំអាស៊ីកុំអាស៊ីឲ្យខ្ញុំស៊ីមុនដល់ចង់អញចង់ឲ្យសោចវាបុកអញប៉ាំងអញសោចបុកអញប៉ាំងអញសោចបានអញខឹងវាយល់ទេបើលំហដឹងសមតិហើយដឹងមិនដឹងដល់ការគិតយល់ផងដឹងភាសានោះភាសាដែលអាលួចបុកច្មោះបុកសាច់ហែងនោះនឹងភាសាដល់ភាសាហើយមិនគិតយល់នឹងភាសានឹងទេហើយមិនគិតយល់មិនបើអញលំហគិតយល់លំហដឹងដល់ការគិតយល់អារម្មណ៍គិតយល់ដល់ពេលភាសានឹងប៉ះបច្ចេកអញពឹបអញសោចអញថាអាលួចវាថាអាលួចវាថាអញគិតយល់អញថាជួសអាលួចអាលួចវាថាកុំអាស៊ីខ្ញុំសិនដល់ចង់អញសោចហើយគេមើលពីចង្ងាយមកគេថាឆ្កែបុកចង់ហើយនោះសោចទៀតបើអញវាយងាប់នោះយល់ទេលំហអញលំហអារម្មណ៍គិតយល់គ្រប់ខណៈវិសុទ្ធគុណនោះខណៈគ្រប់ខណៈអត់មានវែងទេគេរលុយអញ LDP ហើយដល់ពេលអញវាមិនស្គាល់ដល់អញវាមិនស្គាល់អញក៏សួរអ្នកគ្រូយឿនហើយអ្នកគ្រូយឿនគាត់សួរប្រធានស្រុកទៅទៀតទៅបន្តគ្នាទៅដើម្បីរកអានងយល់ទេរកអានងរកមើលថាអានងវាយ៉ាងម៉េចអញវាមិនស្គាល់អានងបែរនឹង LDP ហើយវារកលុយរកអីចឹងណាអញសួរអ្នកគ្រូយឿនហើយអ្នកគ្រូយឿនហ្នឹងគាត់សួរទៅប្រធានស្រុកហើយប្រធានស្រុកហ្នឹងក៏ទេមកអញមេសេចមកអញមកប្រាប់អញហើយប្រាប់អញហ្នឹងហើយត្រូវដឹងថាអញជាលំហអារម្មណ៍គិតយល់ដល់ពេលហែងប្រាប់អញមកទាំងអញបុកហេតុផលរហូតយល់ទេដល់ពេលប្រាប់មកហ្នឹងគឺទាំងអ្នកគ្រូយឿនទាំងអាប្រធានស្រុកហ្នឹងគឺក្នុងន័យថាកុំឲ្យលុយវាកុំឲ្យលុយវាពួកអាហ្នឹងខូចយល់ទេអាហ្នឹងខូចដល់ពេលអញវាអញក្តោប អញក្តោបនៃអ្នកគ្រូយឿនចង់ប្រាប់អញអញដឹងហើយដឹងចិត្តអ្នកគ្រូយឿនគាត់ចង់និយាយអញ្ចឹងហើយអាស្រុកក៏វាចង់និយាយអញ្ចឹងដែរព្រោះអ្នកគ្រូយឿនគាត់ដឹងពីអាស្រុកនោះដូច្នេះលំហតែមួយទេលំហអារម្មណ៍មិនឲ្យយល់ទេដល់ពេលមកប្រាប់អញគឺប្រាប់ក្នុងលំហអារម្មណ៍មិនឲ្យនោះដល់ពេលអញវិញមិនមែនលំហអារម្មណ៍មិនឲ្យទេលំហអារម្មណ៍យល់យល់ទេអញ្ចឹងអញសួរអ្នកគ្រូយឿនវាល្មិចនោះអានោះវាល្មិចហើយអញសួរប្រធានស្រុកវាល្មិចហ៎អានឹងវាល្មិចល្មិចហ្នឹងវាប្រាប់អញវាប្រាប់អញគឺថាក្នុងអារម្មណ៍វាអញគិតទៅយល់ព្រាមអញគិតយល់ថាវានិយាយថាកុំឲ្យអានឹងវាខូចយល់ទេដល់ពេលវាប្រាប់អញវាប្រាប់ថាអានោះអញញ៉ៃអញលឺពាក្យអញញ៉ៃញ៉ៃញ៉ៃគិតស្អីញ៉ៃញ៉ៃអត់ទាន់ប្រាប់អញស្អីបងអញញ៉ៃមិញអញដឹងទេអញញ៉ៃផ្ទះវាមិនដឹងស្អីស្អីមិនដែលឃើញមកស្នាក់ការទេមកម្ដងម្ដងមិនដែលឃើញមកទេផ្ទះវាអញថាញ៉ៃញ៉ៃមិនដែលគាត់មកស្នាក់ការទេមិនដែលឃើញមកស្នាក់ការទេមិនទាន់ប្រាប់ថាមូលហេតុអីបានមកស្នាក់ការផងអញចាប់ទៀតឃើញផ្ទះវានោះធនាគារតិចមកទាលុយមកស្អីមកស្អីវាញ៉ៃញ៉ៃអូគាត់ធនាគារគេមកទាលុយញ៉ៃញ៉ៃអញនឹកចិត្តណាម៉ែវាឈឺផងនឹងស្អីស្អីទៅឃើញអាណាមកទាលុយរាល់អូយអញឃើញគ្នាមិនមកស្នាក់ការនោះត្រូវហើយមកម៉ែឈឺអញ្ចឹងម៉ែឈឺគ្នាខណ្ឌមកស្នាក់ការត្រូវអញថាអញ្ចឹងអូយញ៉ៃញ៉ៃធនាគារតិចមកទាលុយតិចមកទាលុយឃើញអានោះមិនដឹងស្អីស្អីឃើញមានជួនការផឹកស្រាជួនការអីផ្ទះវានោះអញជានឹកចិត្តអើវាបាក់ចិត្តហ្នឹងវាក្មេងអញ្ចឹងវាផឹកស្រាខ្លះអញ្ចឹងហើយអញនឹកក្នុងចិត្តវាបាក់ចិត្តវាកូនក្មេងវារកវិធីដោះស្រាយមិនកើតវាផឹកវាអីខ្លះអញ្ចឹងហើយអញនឹកក្នុងចិត្តហើយសរុបមកថាពូឲ្យថាញ៉ៃញ៉ៃវានោះអញស្ដាប់មើលទៅដូចមិនទាន់ឃើញស្អីញ៉ៃញ៉ៃផងឃើញតែម៉ែវាឈឺអើបើឈឺពេកគ្នាបាក់ចិត្តណាហើយម៉ែជាពាក់ធនាគារផងគេមិនទាលុយហើយផឹកខ្លះទៅញ៉ៃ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 គ្មានឃើញញ៉ៃញ៉ៃផងអញគិតទៅស្លាស់វឹងឲ្យប្រុច2000សុំតែ500ទេអញឲ្យ1000កណ្ដុងយ៉ាងនៅគ្រូយឿនកណ្ដុងឲ្យ1500 1500 អានោះបានអញឲ្យទៅលេងឲ្យ7000ហ្នឹងកណ្ដុងញ៉ៃញ៉ៃដល់ពេលអានោះវាដូរឈ្មោះទៅនេះទៅនោះទៅនេះទៅនោះវាឃើញអញបានលុយធូរវាឃើញសុំអញបានលុយធូរវាដូរឈ្មោះទៅដាក់អានេះផងអានោះផងសុំលុយចុះឡើងបាន7000ជាងមកផ្លែតប្រហែលជា2 3ថ្ងៃបោកអញបានអស់7000ជាងឯងដូចខ្លាឃ្មុំអញ្ចឹងកេះហុចកេះហុចដល់ពេលចុងក្រោយដឹងថាវាចុងហើយថាសោយអង្គុយតែសោយពួកនេះប្រាប់អញមកហ្នឹងនឹកឃើញថាលុយហ្នឹងលុយអញលុយអញអញមិនងាយឲ្យទេលុយអញនៅខាងលុយអញ្ចឹងបើលុយអញនោះអញនៅខាងលុយអញអត់នៅខាងលុយទេអញនៅខាងវានោះអាអ្នករនោះវាល្មិចចិត្តវានោះអាលុយនៅកដាលលុយហ្នឹងគ្រាន់តែអញអ្នកគ្រប់គ្រងទេប៉ុន្តែមិនមែនលុយរបស់អញទេយល់ទេមិនស្អិតនៅនឹងទេគ្រាន់តែអញគ្រប់គ្រងទេអញអ្នកបែងចែកដល់ពេលវានិយាយមកហេសំបែងចែកដាក់ប្រុចដាក់ប្រុចទៅប្រុចទៅអស់7000ជាងចុងក្រោយវាបោកវាដូរឈ្មោះត្រឡប់ត្រឡប់ណា6 7ឈ្មោះមួយថ្ងៃនោះសុំគ្រាន់តែមួយថ្ងៃអស់3000ណាវាដូរមានអា500 300តាវានោះជួយអញចាថ្ងៃហ្នឹងគួរវាច្រើនមែនហើយហើយអាការបាញ់លុយ500 1000 500 1000អស់6 7000វានោះទៅដល់ឥឡូវវាថាអូយពូអើយខ្ញុំដឹងកំហុសហើយអ៊ំអើយខ្ញុំដឹងកំហុសអញថាអើយក្មួយកុំគិតទៅរឿងកំហុសគុំរឿងអីនោះឲ្យតែក្មួយឯងស្ដាប់ធម៌យល់ទៅគឺថាអស់នោះមិនសំខាន់ទេក្មួយមនុស្សដែលបានធ្វើកំហុសហើយគឺជាមនុស្សដែលបានធ្វើកំហុសហើយហើយដឹងកំហុសដឹងដល់អារម្មណ៍គិតយល់មិនដឹងសមត្ថៈទេដឹងដល់អារម្មណ៍គិតយល់គឺជាមនុស្សរងគ្រោះពីកំហុសខ្លួនឯងទេមិនមែនជាមនុស្សធ្វើកំហុសទេទេក្មួយយល់ទេពីរនាក់ឥឡូវនៅដីថ្មីមួយអានោះក៏ដែរអានោះក៏បោកអញដែរមកពីកូរ៉េអញចង់និយាយឈ្មោះគ្នាទេគ្នាអន់ចិត្តគ្នាពងឈឺចិត្តគ្នាបបាក់ចិត្តហ្នឹងឥឡូវស្ដាប់ធម៌យល់ហើយវាខ្មាស់គេផងវាទៅណាស្ទូស្បែកឆ្កែនៅក្នុងទាំងអស់ដឹងបោកលុយអាជីងដឹងអាជីងថាទេឈ្មោះហ្នឹងបងបញ្ជូនឈ្មោះមកឲ្យសុំលុយដូចដដែលដល់ពេលអាជីង ឲ្យទៅតាមអាអ្នកបើកនៅវិញនោះឲ្យប៉ូលីសតាមទៅដឹងផ្ទះអានោះដល់ពេលទៅមើល LDP ស្គាល់ LDP មកពីកូរ៉េនោះដល់ពេលចុងគ្នាដូចសទូស្បែកឆ្កែអញ្ចឹងរាល់ថ្ងៃអញថាក្មួយអើយកុំគិតអានោះទៀតទៅក្មួយទៅក្មួយឯងបើដឹងកំហុសហើយយល់ទេបើដឹងកំហុសហើយក្មួយឯងស្ដាប់ធម៌ឲ្យទៅយល់ទៅអញ្ចឹងបានពូនិយាយថាពេលដែលអ្នកឃើញគេធ្វើកំហុសអ្នកយល់ថាខុសឃើញគេធ្វើកំហុសធ្វើរឿងអីមួយដែលអ្នកយល់ថាខុសអ្នកត្រូវផ្ដល់ឱកាសឲ្យគេពីរយ៉ាងចាំបាច់ត្រូវផ្ដល់ឱកាសឲ្យគេពីរយ៉ាងទី1ត្រូវផ្ដល់ឱកាសឲ្យគេពយល់ហេតុអីបានធ្វើអញ្ចឹងយល់ទេដល់ទី2ផ្ដល់ឱកាសហើយដល់ពេលយើងស្ដាប់ហេតុផលទៅយើងដឹងថានឹងខុសមែន 100% ខុសហើយអញ្ចឹងឈានដល់អាដំណាក់កាលទី2ដំណាក់កាលទី2ត្រូវទុកឱកាសឲ្យគេកែកំហុសយល់ទេកុំបិទផ្លូវគេអញ្ចឹងបិទផ្លូវគេហើយបិទទេប៉ុន្តែបើគេដឹងកំហុសគេហើយគេរួចទោសហើយតែហែងមិនឲ្យគេរួចទោសហែងខុសលើគេវិញហើយយល់ទេអានឹងខុសលើគេវិញហើយហែងមិនឲ្យគេរួចទោសក៏គេរួចទោសដែរយល់ទេគេដឹងខ្លួនគេខុសហើយតែអារម្មណ៍ដឹងអារម្មណ៍គិតដឹងចុងលាហើយកម្មនោះលាហើយវាគិតកលុកកលាក់នៃអារម្មណ៍វាដែលវាធ្វើខុសវាឈឺចាប់ហើយលាហើយអត់សោយកម្មទេយល់ទេវាដឹងកំហុសហើយហែងថាទោះបីវាដឹងកំហុសក៏ខ្ញុំមិនអនុគ្រោះឲ្យវាមិនអនុគ្រោះរឿងហែងទេតែគេសោយកម្មអត់សោយទេយល់ទេអញ្ចឹងអារឿងហែងគិតមើលទង្វើរបស់គេដែលគេដឹងកំហុសហើយហ្នឹងហែងមិនលើកលែងទោសឲ្យគេក៏គេលើកលែងទោសខ្លួនគេរួចហើយយល់ទេកម្មវាអត់យកទោសទេពួកគិតដឹងណាអារម្មណ៍គិតដឹងណាគិតដឹងពីកលុកកលៈនៃកំហុសរបស់វានោះដល់វាគិតដឹងតាលាភុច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 មកអស់លីងមកឈឺចាប់ដែរទោសនៃកំហុសដែលវាបានធ្វើវាឈឺចាប់ខ្លួនវារួចហើយមិនសោយណាយល់ទេអញ្ចឹងមិនអញចេះតែប្រាប់ថាក្មួយអើយជួសបោសនោះឲ្យធ្លាយមកយល់ទេឲ្យគេដឹងអស់ទៅថាយើងល្មិចល្មិចនោះកុំមូកម្មទុកនោះរស់នៅលក្ខការពិតនឹងក្នុងអារម្មណ៍រស់នៅគ្មានអិសរភាពជីវិតទេក្មួយយល់ទេរឿងយកប្តីគេរឿងយកប្រពន្ធគេរឿងចេះរឿងចុះខូចអីឲ្យគេដឹងអស់មកកុំមូកម្មទុកនោះរស់លក្ខការពិតនោះក្នុងអារម្មណ៍គ្មានអិសរភាពជីវិតទេយល់ទេដល់អញបញ្យលហេតុផលយ៉ាងនឹងទៅហើយល្អិតល្អន់អញ្ចឹងហើយដល់ចុងក្រោយរឿងអញទៅហ្មងអញថាពេលឃើញគេខុសត្រូវផ្ដល់ឱកាសឲ្យគេពីរយ៉ាងទី1ត្រូវផ្ដល់ឱកាសឲ្យគេបញ្យលហេតុផលយល់ទេដល់ពេលអញនេះអញថាទឹកលិចលោកហ៎ហើយដល់ពេលវាខុសហែងយល់ថាខុសមិនផ្ដល់ឱកាសឲ្យអញបញ្យលហេតុផលទេអីយល់ទេអញបរៀនវាឥឡូវវាកពិតអញហ្មងថាអញ្ចឹងបានអញថាវាគ្មានយល់ទេឬអញនិយាយតាំងពី LDP មកនោះវាគ្មានចាប់អារម្មណ៍យល់ទេអាហ្នឹងមេរៀនហ្នឹងយកទៅអនុវត្តក្នុងជីវិតវាអត់បានយកទៅអនុវត្តផងយល់ទេគឺមានន័យថាការស្ដាប់អញនោះគ្មានយល់ទេស្ដាប់គ្រាន់តែលឺលឺហើយមករត់នេះថ្មីទៀតរត់នេះថ្មីទៀតគ្មានគិតថាអូគេចង់និយាយថាម៉េចហ្នឹងអូពេលហ្នឹងឥឡូវអញជួបរឿងហ្នឹងហើយអញយកទៅអនុវត្តអត់ទ្រឹស្ដីមួយហ្នឹងអីអីអត់ទេយល់ទេកាលណាអ្នកមើលទៅឃើញគេធ្វើខុសអ្នកត្រូវផ្ដល់ឱកាសឲ្យគេពីរយ៉ាងទី1ត្រូវផ្ដល់ឱកាសឲ្យគេបានពន្យល់ហេតុផលយល់ទេបានពន្យល់ហេតុផលចឹងបានយើងដឹងដោយអារម្មណ៍គិតយល់យល់ទេអានោះបានដឹងថាខុសឬត្រូវយល់ទេអានេះដឹងខុសខុសខុសសមតិហ្នឹងខុសដឹងតាមទ្វារទាំង5នឹងក្រៃរហូតថាទឹកលិចលោកហើយមិនលិចនោះខុសហើយហេតុអីបានខុសនោះអត់ស្ដាប់ហេតុផលអត់ស្ដាប់ហេតុផលជាងាប់មិនខុសអញទេណាមិនអញសុំហេតុផលហែងពយល់ការពិតហ្នឹងទៅដើម្បីលាងខ្លួនអញទេណាគឺដើម្បីឲ្យហែងនោះបានដឹងការពិតយល់ទេទៅថាអញសុំការពយល់ហេតុផលសុំឱកាសពយល់ហេតុផលអញ្ចឹងអញសុំដើម្បីលាងខ្លួនអញទៅច្រឡំអត់ទេដើម្បីឲ្យហែងបានយល់ការពិតយល់ទេអាណាធ្វើអាណាសាងអានងសោយបើអញធ្វើកំហុស ទុច្ចរិតភូតកូនភូតចៅបោកគេមកពីកូរ៉េឲ្យគេមកអាលាលុតគេអស់ដឹងចង់បានអីបើអញធ្វើដោយមនោទុច្ចរិតអញអសោយទៅប៉ុន្តែធ្វើដោយមនោសុចរិតទៅអញឃើញចង់អញត្រូវប្រាប់កូនចៅចង់ហើយអញគ្រាន់តែសុំឱកាសហ្នឹងបញ្យល់ហេតុផលឲ្យហែងបានដឹងការពិតបានយល់ការពិតប៉ុន្តែលំហអារម្មណ៍ដឹងដោយគិតយល់ហេតុផលតើលំហអារម្មណ៍ត្រូវត្រូវមាក់នោះលំហអារម្មណ៍យល់លំហអារម្មណ៍យល់នោះវាហូរពីខួរមកទ្វាទាំង5ទ្វាទាំង5មើលឃើញថាខុសអារម្មណ៍គិតទ្វាខួរនោះគិតថាម៉េចមិនខុសហ្នឹងហេតុផលយ៉ាងម៉េចណាយល់ទេអានោះជាលំហត្រូវលំហអារម្មណ៍យល់ហើយលំហវាលំហពីទ្វាទៅវិញដឹងភាសានោះវិញ្ញាណងើបដឹងភាសាជាអារម្មណ៍នោះនៅនឹងទ្វាហើយឡើងទៅគិតខួរឡើងទៅគិតខួរគិតហេតុផលកើតគិតបំពេញតណ្ហាយល់ទេដើម្បីឲ្យវិញ្ញាណដឹងជាអារម្មណ៍ដូរពីទ្វាដូរពីដឹងនឹងទ្វាទៅដឹងនឹងខួរតើស្ដាប់ធម៌យល់ដល់ស្ដាប់ធម៌យល់វាដូរយល់ទេវីដេអូហើយមើលវីដេអូយ៉ាងម៉េចពលត្រូវអរិយសច្ចៈទី1អាពលនឹងទ្វានេះផ្លូវតណ្ហាណាកជ្រុលដឹងថាភាសានឹងពិតទៅមិនកជ្រុលអានោះផ្លូវអារម្មណ៍តណ្ហាយល់ទេដល់ពេលយើងទៅដឹងនឹងខួរវិញគឺបច្រាស់អាដឹងទ្វាបច្រាស់វិញសងោតងាត់ពិភពលោកតទេអត់ន័យយល់អរិយសច្ចៈទី1អរិយសច្ចៈទី1និងអរិយសច្ចៈទី2ហ្នឹងអានឹងផ្ទុយគ្នាបើដឹងនឹងទ្វាអរិយសច្ចៈលំហអារម្មណ៍អរិយសច្ចៈទី2កជ្រុលតណ្ហាយល់ទេដល់ស្ដាប់ធម៌យល់ទៅដឹងថាលោកីនឹងស្អីស្អីទាំងអស់កើតពីមហាភូតរូបទេឥឡូវអញគិតថាតកៈបើហើយបានមហាភូតរូបហើយមានអារម្មណ៍ថាបានហើយបានមហាភូតរូបហើយបានមហាភូតរូបបោកទេអីហើយយល់ទេព្រោះអានឹងភូតអានឹងកុហកអានឹងបោកព្រះហើយឲ្យមានអារម្មណ៍ថាបានអាបោកហ្នឹងបានអាបោកហ្នឹងបោកទេអីគិតមើលយល់ទេអញ្ចឹងបានថាអរិយសច្ចៈទី1ហ្នឹងដើម្បីឲ្យដឹងត្រូវគឺដឹងថាអានឹងកើតមកពីមហាភូតរូបទេអរិយសច្ចៈទី1លោកីសពូនជីវិតគ្មានន័យយល់ទេនឹកឃើញមើលអានឹងកើតមកពីមហាភូតរូបទេបើហើយមានអារម្មណ៍ថាបានមហាភូតរូបមានន័យថាហើយត្រូវឲ្យមហាភូតរូបបោកបានទេអីអានឹងភូតតាយល់ទេគិតឲ្យយល់អានឹងបានអារម្មណ៍យើងលែងជាប់ជាពាក់លែងជាពាក់វៈវិននឹងមហាភូតរូបនឹងស៊ីមួយរួតដីមួយខ្នងហើយត្រូវយកទៅយល់ទេត្រូវយកទៅប៉ុន្តែក្នុងអារម្មណ៍ជាពាក់ជាពិនអត់ទេយល់ទេយើងមានការត្រូវយកដែរយល់ទេវាយត្រូវវាយដែរត្រូវប្តឹងដែរយល់ទេដឹងយកមកត្រូវការប្រើប៉ុន្តែអារម្មណ៍យើងអត់វែងទេលំហអារម្មណ៍គិតយល់លំហវែងមិនយល់ទេលំហអារម្មណ៍ដឹងតាមទ្វាទាំង5ចាប់ផ្ដើមដឹងពីទ្វាទាំង5ទៅបានហូរឡើងទៅខួរវិញលំហវែងហ្នឹងលំហពុលហ្នឹងយល់ទេលំហដឹងដោយទ្វាខួរហើយហូរមកចាប់ផ្ដើមហូរមកទោះបីវាហូរទៅណាក៏ដោយប៉ុន្តែលំហហ្នឹងជាលំហអារម្មណ៍គិតយល់ទេលំហភ្លឺស្វាងទេអញ្ចឹងបានអាលួចបុកអញក៏ដោយអញដឹងដោយការគិតយល់អាណាថាអញឆ្លោះជាមួយអាណាអញនៅខាងអាចាញ់ហ្នឹងទេអារម្មណ៍អញនៅនោះអូបើវាចាញ់ទៅវាងាប់កូនទេចេះចេះអារម្មណ៍អញនៅនោះយល់ទេពួកអញឆ្លោះមួយអាណាភាសានោះអារម្មណ៍អញនៅភាសានោះទេយល់ទេអត់មានអារម្មណ៍អត់មានអារម្មណ៍មានខ្លួនជាសត្វវាអត់មានអារម្មណ៍នឹងខ្លួនទេអារម្មណ៍នឹងភាសានោះអាណាមកបោកលុយអញមកអីអញនិយាយចុះនិយាយឡើងអញនឹងវានោះថាថៃបានវាបោកចុងថៃបានវាអីអញអៀនអញអៀនថាហើយយកទៅទៅបាត់តាអញដឹងវាបោកតាបាត់អញមើលទៅវាប្រឹងបោកពេកអញគិតណាគិតទៅមើលលំហអញលំហគិតយល់ទេដល់ពេលវានិយាយបាច់មកអញគិតយល់ទៅអើយទៅទៅឆ្ងាយទៅអញខ្មាស់អញអៀនជួសហែងព្រោះឯងបង្កើតរឿងភូនមកអញ្ចឹងអញអៀនយល់ទេមិនងាយថាឲ្យទេហ៎អញនឹកឃើញថាតាបើគ្នាបាក់ចិត្តអីមិនយ៉ាងមិនចេះបោកអញចុងតាតាឲ្យតា អញ្ចឹងមិនថាអញឆ្លោះជាមួយគេអញនៅខាងឆ្លោះទេអញភ័យខ្លាចវាងាប់អញភ័យខ្លាចវាអីចេញចុះគិតរហូតពួកអត់មានអញហ៎លំហអារម្មណ៍ដឹងដោយគិតហេតុផលយល់លំហអារម្មណ៍ដឹងដោយគិតហេតុផលយល់អញ្ចឹងប៉ះស្អីភ្លាមគិតហេតុផលយល់ប៉ះស្អីភ្លាមប៉ះហ្នឹងគឺប៉ះតាមទ្វាភាសាយល់ទេជាសំឡេងក៏ដោយជារូបដោយជាក្លិនដោយប៉ះស្អីក៏ដោយអញគិតហេតុផលយល់ទាំងអស់យល់ទេព្រោះលំហនេះជាលំហអារម្មណ៍ត្រូវលំហអារម្មណ៍ដឹងលំហអារម្មណ៍ភ្លឺស្វាងលំហអារម្មណ៍សទ្ធាយល់ទេលំហអារម្មណ៍ពីខួរទៅគឺលំហដឹងជាអារម្មណ៍ពីខួរទៅគឺលំហដឹងជាអារម្មណ៍នៅខណ្ឌទី3គិតហេតុផលយល់លំហនោះដល់ពេលហែកឌីលុបផ្លឹបវាឈប់សិនលំហអារម្មណ៍ឈប់សិនដល់ពេលងើបពីដីឡើងលំហអារម្មណ៍ទៅទៀតណាអត់មានលំហទ្វានោះហូរមកក្នុងលំហអារម្មណ៍អញទេអារម្មណ៍របស់ខ្ញុំនេះអារម្មណ៍របស់ខ្ញុំមិនអារម្មណ៍អញទេអារម្មណ៍របស់ខ្ញុំនេះរបស់ខំវាសនានេះអត់មានលំហស្ទះលំហអារម្មណ៍លំហអារម្មណ៍ដឹងនឹងទ្វាមកនៅក្នុងលំហអារម្មណ៍គិតយល់របស់ខំវាសនាទេមួយខណៈក៏អត់មានអវិជ្ជខៈដែរលំហអារម្មណ៍គិតយល់រហូតភាសាគិតភាសាគិតភាសាជាសំឡេងក៏ដោយភាសាជាអីអញ្ចឹងបានគាត់ឮថាបងអើយបងមើលអធម្មជាតិអានោះថាខ្វាក់អីមើលអីមិនឃើញទេមើលអីបងអើយបងមើលអធម្មជាតិគាត់តែគេហុចឌីសមកភ្លាមគេថាខ្លាចការពិតត្បិតមិនហ៊ានបែកថាត្រូវទេមិនហ៊ានបែកត្បិតខ្លាចការពិតបានត្រូវងើយស្កកអោនដាក់គ្រាប់ត្រូវទេស្កកបានងើយយល់ទេដាក់គ្រាប់បានអោនមិនអោនដាក់គ្រាប់ទេលំហអារម្មណ៍អញជាលំហនៃការគិតយល់រហូតលំហអារម្មណ៍គិតយល់រហូតណែលំហអារម្មណ៍ត្រូវហ្នឹងយល់ទេវិញ្ញាណវាដឹងហើយជាខ្សែកម្លាំងហើយប៉ែជាដឹងប៉ុន្តែបើគ្មានទ្វាវិញ្ញាណមិនដឹងទេយល់ទេវិញ្ញាណដឹងនឹងទ្វាដឹងទ្វាមិនមែនដឹងជាវិញ្ញាណទេដឹងជាអារម្មណ៍ដឹងជាអារម្មណ៍នឹងទ្វាខុសការពិតទៀតយល់ទេមិនដឹងបរមត្ថសច្ចៈទេដឹងសមតិសច្ចៈវិញ្ញាណដឹងនៅនឹងខួរបានដឹងបរមត្ថសច្ចៈលំហអារម្មណ៍ត្រូវចាប់ដើមចេញពីខួរទៅយល់ទេលំហអារម្មណ៍ចេញពីខួរទៅបានលុះត្រាតែគិតយល់ធម៌អញ្ចឹងបានថាអាថាងគិកមៈជាផ្លូវអារម្មណ៍ត្រូវនាំមុខដោយផ្លូវអារម្មណ៍ត្រូវអាថាងគិកមៈគឺផ្លូវចេញចាក់កងទុកហ្នឹងហើយយល់ទេអាថាងគិកមៈជាផ្លូវអីផ្លូវចេញចាក់កងទុកហ្នឹងហើយយល់ទេមើលអាពីរខាងក្រោយមើលអាពីរខាងក្រោយសមាធិចេញចាក់យល់ទេបើហែងទៅសមាធិមុនអាសមាធិហ្នឹងអត់បានយល់ទេអានេះកវ័នអីថ្មិញអង្គុយថ្មិញហ្នឹងគូអនកាគូអនអីហ្នឹងគូចង្ហាក់អីហ្នឹងគូថ្មិញហ្នឹងបើអត់មានសមាធិផងអត់មានបដូលអារម្មណ៍ហ្នឹងអត់មានលំហអារម្មណ៍ត្រូវផងមានសមាសមាធិណាសមាសមាធិបានចេញចាក់កងទុកយល់ទេបើមានសមាសមាធិក៏ត្រូវចាំកាលដែរអត់មានចាំកាលអត់មានចាំអីអញ្ចឹងដូចមិនដឹងខ្យល់អីមិនដឹងកាន់កាត់លោកីជានិយមកាលមិនដឹងអីថាអត់យល់ធម៌ហ្នឹងគឺអត់គ្រប់ទឹកមកឈួតមកឡប់មកយល់ទេលំហអារម្មណ៍គិតហេតុផលយល់បានជាលំហអារម្មណ៍ត្រូវមគ្គយល់ទេលំហអារម្មណ៍ត្រូវមគ្គហ្នឹងហើយជាលំហចេញចាក់កងទុកសមាទិដ្ឋិពីខ្លួនឯងយល់ទេសមាទិដ្ឋិពីខ្លួនឯងទាល់តែបានស្ដាប់ធម៌ហើយយល់ហើយអាណារាល់ថ្ងៃគេមិនស្ដាប់ធម៌នេះគេថាបើនិយាយមួយគេនិយាយបាននិយាយក្នុងការរាប់អានជាបងជាប្អូននិយាយបានបើតែនិយាយធម៌គឺត្រូវតែយកកម្ពីជាគូលគេថាអញ្ចឹងអញថាកម្ពីម៉េចកម្ពីហ្នឹងមិនអាចចូលមកប៉ះហែងបានទេវាត្រូវឆ្លងកាត់ទំនាប់មួយទំនាប់ទំនាប់ទំនាប់យល់កម្ពីក៏បានដែរហើយយកមកកម្ពីប៉ុន្តែឲ្យអញសួរណាឲ្យអញសួរណារកការយល់ណាកុំយកកម្ពីនឹងហើយចូលខ្លួនហ្មងណាខុសហើយយល់ទេវាថារាប់អានគ្នាបាននិយាយអីបានប៉ុន្តែកុំយើងធន់ណាបើធន់ត្រូវយកកម្ពីជាគោលយកកម្ពីជាគោលងាប់ហ៎យល់ទេលំហវាលំហលំហអារម្មណ៍ដឹងសមតិឃើញយកកម្ពីជាគោលហ៎អត់មានឆ្លងកាត់អារម្មណ៍យល់ទេកដាលសមតិនរកប្រែតយល់ទេតោះប៉ុណ្្នឹងហើយ។